បាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិសាសមាជិកសភាអូស្ត្រាលីមកពីខាងគណៈបកពលករលោក Anthony Byrne ថាពលរដ្ឋអូស្ត្រាលីព្រួយបារម្ភខ្លាំងបំផុតអំពីការរំលោភសិទ្ធិមនុស្សនៅប្រទេសកម្ពុជានិងការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងមិនស្រាកស្រានបែបនេះលោកថ្លែងផ្លាប់ប្រាប់សារព័ត៌មាន SBS News របស់អូស្ត្រាលីកាលពីថ្ងៃទី26ខែកុម្ភៈដោយស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិចារណាឡើងវិញដើម្បីបញ្ឈប់ការយាយីបកប្រឆាំងនិងអ្នកដែលមិនពេញចិត្តនឹងការដឹកនាំរបស់លោកនៅមុនដំណើរទស្សនកិច្ចមកកាន់ប្រទេសអូស្ត្រាលីនៅខែក្រោយនេះការព្រួយបារម្ភកាន់តែខ្លាំងនេះកើតមានឡើងក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះបានគម្រាមថាលោកនឹងតាមវាយដល់ផ្ទះពលរដ្ឋខ្មែរនៅអូស្ត្រាលីបើអ្នកណាហ៊ានធ្វើរូបទិញមោងតំណាងរូបលោកហើយដុតកំទេចចោលនោះក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលនៅតែការពារសម្ដីរបស់មេកើយរបស់ខ្លួនថាសំស្របនិងអះអាងថាអ្វីដែលតំណាងរាស្ត្រអូស្ត្រាលីបារម្ភរឿងខ្មែរនេះគឺជាគំនិតឯកជនតែប៉ុណ្ណោះអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកសុកអេសានថារិះការរិះគន់របស់តំណាងរាស្ត្រអូស្ត្រាលីហាក់មិនផ្ដល់ភាពយុត្តិធម៌ដល់លោកហ៊ុនសែននោះឡើយព្រោះពេលខាងអ្នករិះគន់របបលោកហ៊ុនសែននិយាយប៉ះពាល់ប្រមុខរដ្ឋាភិបាលមិនឃើញតំណាងរាស្ត្រទាំងនោះបង្ហាញក្តីកង្វល់ខ្លះផងទេបាទកាលពីសប្តាហ៍មុនសមាជិកសភាអូស្ត្រាលីមកពីខាងគណៈបកពលករមួយរូបទៀតគឺលោក Mark Butler ក៏បានថ្លែងសារធ្ងន់ធ្ងរតបទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានគម្រាមប្រព្រឹត្តអំពើហិង្សាទៅលើអ្នកតវ៉ាខ្មែរនៅអូស្ត្រាលីនេះដែរលោកបានស្នើរដ្ឋាភិបាលអូស្ត្រាលីប្រាប់ទៅលោកហ៊ុនសែនឲ្យដកការគម្រាមវាយបាតកោទៅវិញជាបន្ទាន់ព្រោះថាការគម្រាមកំហែងបែបនេះវាបំពានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យដែលប្រទេសអូស្ត្រាលីប្រកាន់ខ្ជាប់មឹងមាត់ជាទីបំផុតបាឡូននេះជាទីមេត្រីគណៈបកសង្គ្រោះជាតិអះអាងសារជាថ្មីម្ដងទៀតថាគណៈបកនេះត្រៀមខ្លួនរួចជាស្រេចបើកផ្លូវឲ្យមានកិច្ចសន្ទនាថ្នាក់ជាតិមួយជាមួយនឹងរបបលោកហ៊ុនសែនដើម្បីបញ្ជៀសនៅការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចណាមួយពីសំណាក់សហភាពអឺរ៉ុបដែលអាចនឹងធ្វើឡើងនាខែមីនាខាងមុខនេះបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍តាមប្រព័ន្ធវីដេអូ Skype មួយជាមួយអ្នកស្រីមូសុខួរដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិខ្ញុំបាទសូមជម្រាបសួរអ្នកស្រីបាទចា៎ជំរាបសួរលោកបាទបាទជំហរនេះការពិតមិនមែនជាជំហរថ្មីទេតាមពិតខ្ញុំបាទធ្លាប់ឮនៅក្នុងគោលការណ៍ប្រមាណចំណុចនៅពេលដែលលោកសំរៀងស៊ីបង្កើតប្រកាសបង្កើតចលនាសង្គ្រោះជាតិនឹងលោកក៏បាននិយាយដែរក្នុងចំណោមគោលការណ៍ទាំងប្រមាណនោះគឺថាមានការសន្ទនាឡើងវិញជាមួយនឹងរបបលោកហ៊ុនសែននៅក្រុងភ្នំពេញក្រោមការជួយជ្រោមជ្រែងអំពីអង្គការសហប្រជាជាតិពីសហភាពរបហើយនឹងប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដូច្នេះអ្នកស្រីបានលើកជំហរនេះឡើងនៅពេលដែលមានការគៀបសង្កត់មានការបង្ហាញថាសហភាពអឺរ៉ុបគ្មានជំរឿសអ្វីក្រៅតែពីដាក់ទណ្ឌកម្មទេអ្នកស្រីបានបញ្ចេញសារមកដូចខ្ញុំបានជម្រាបពីខាងដើមថាដើម្បីបញ្ជៀសកុំឲ្យមានការដាក់ទណ្ឌកម្មពីប្រទេសសហភាពអឺរ៉ុបអីហ្នឹងគឺថាគណៈបកសង្គ្រោះជាតិត្រៀមខ្លួនជាស្រេចហើយក្នុងការចរចាថ្នាក់ជាតិមួយសូមអ្នកស្រីបង្ហាញជំហរលំអិតជាងនេះបន្តិចជូនលោកអ្នកដែលតាមដានទស្សនាបាទចា៎ជាបឋមខ្ញុំសូមគោរពបងប្អូនជនរួមជាតិយើងត្រូវតែគិតអំពីផលប្រយោជន៍ជាតិជារួមបើសិនជាមានទណ្ឌកម្មសេដ្ឋកិច្ចទណ្ឌកម្មណាក៏ដោយវាខាតដល់ប្រទេសជាតិខាតដល់ប្រជាពលរដ្ឋចំពោះសហគមន៍អឺរ៉ុបយើងដឹងហើយទីផ្សារនៃសហគមន៍អឺរ៉ុបទទួលយកពាណិជ្ជកម្មពីរដ្ឋាភិបាលប្រទេសកម្ពុជាយើងក្នុងមួយឆ្នាំជា6000លានដុល្លារសហរដ្ឋអាមេរិកមានទាំងផលិតផលកសិកម្មមានទាំងវិស័យកាត់ដេរទាំងអស់នោះគឺអឺរ៉ុបមានយកទៅរហូតដល់40%នៃពាណិជ្ជកម្មដែលយើងធ្វើជាមួយនឹងអន្តរជាតិជាមួយគ្នានេះដែរយើងត្រូវគិតអំពីការងារដែលពលករជាង700,000នាក់ត្រូវតែបាត់បង់ការងារទាំងអស់តើអ្នកណាជាអ្នកជួយកម្មករនៅរោងចក្រដែលជាចេញមកពីប្រភពក្រីក្របំផុតលើពីនេះទៅទៀតយើងត្រូវនិយាយអំពីទុនកម្មដតៃទៀត
ថាផលប្រយោជន៍យើងត្រូវគិតអំពីជាតិជាដូច្នេះដើម្បីជៀសវាងកុំឲ្យចូលទៅដល់សេដ្ឋកិច្ចរបស់ប្រទេសជាតិប៉ះពាល់ទៅដល់អ្នករត់ទទួលទានអ្នកវិនិយោគដទៃទៀតប៉ះពាល់ទៅដល់ប្រជាពលរដ្ឋជាតិរាប់លានអ្នកយើងគណៈបក្សសង្គ្រោះជាតិជាថ្មីម្ដងទៀតនិយាយអំពីការសន្ទនាដើម្បីរត់ដំណោះស្រាយសម្រាប់ប្រទេសជាតិពីព្រោះប្រទេសជាតិយើងមិនឯកភាពគ្នាដូច្នេះការសន្ទនាតាមរយៈការមានវត្តមានជាសាក្សីមានតាំងពីអង្គការសហប្រជាជាតិមានទាំងសហគមន៍អឺរ៉ុបមានទាំងហត្ថលេខានៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដូចជាប្រទេសជប៉ុនលក្ខណៈនេះគឺជាទីកម្រិតការមួយដ៏សំរុំដ៏សំស្របដើម្បីរកដំណោះស្រាយជួយប្រទេសជាតិជើងបាទលោកស្រីលោកជំទាវតើចរចានឹងចង់បានអីដែលយើងធ្លាប់ឮមកឲ្យមានការដោះលែងលោកកឹមសុខាឲ្យមានការផ្ដល់លទ្ធភាពឲ្យគណៈបកសង្គ្រោះជាតិដើរតួជាគណៈបកប្រឆាំងឡើងវិញបើកការិយាឡើងវិញអ្នកនយោបាយអាចធ្វើនយោបាយឡើងវិញដើម្បីចូលរួមការបោះឆ្នោតដោះលែងសកម្មជនរបស់គណៈបកសង្គ្រោះជាតិសកម្មជនដីធ្លីសកម្មជនបរិថាដូចជាដើមអ្វីនេះដែលយើងឮក៏ប៉ុន្តែលោកជំទាវតើគណៈបកប្រជាជនកម្ពុជាជំហររបស់ជាទូទៅយើងតែងតែឮជំហរគណៈបកសង្គ្រោះជាតិមុននឹងទៅចរចាមុននឹងចូលសភានឹងគឺថាមានអា shopping list នឹងមានមជីនឹងច្រើនណាស់ក៏ប៉ុន្តែនៅពេលដែលបើសិនជាមានការចរចាមែនទីបំផុតនឹងក៏ត្រូវទៅតាមតែអ្វីដែលលោកនាយករដ្ឋមន្ត្រីចង់បានទៅវិញតើការចរចាលើកនេះបើសិនជាមានទៅវិញតើតើធ្វើយ៉ាងណាទៅដើម្បីឲ្យការចរចាអា list អាមជីរបស់គណៈបកសង្គ្រោះជាតិនឹងអាចអនុញ្ញាតទៅបានអាចទទួលបានលទ្ធផលជាជាងគ្រាន់តែចរចាឲ្យទីបំផុតហ្នឹងคลายទៅជាដូចលោកជំទាវធ្លាប់ឮអញ្ចឹងរហូតដល់អ្នកខ្លះគេថាលោកសំរៀងស៊ីហ្នឹងធ្វើនយោបាយហ្នឹងគ្រាន់តែហែហោមលោកហ៊ុនសែនទៅវិញធ្វើយ៉ាងណាដើម្បីកុំឲ្យសង្គ្រោះជាតិហ្នឹងគ្រាន់តែហែហោមបំពេញអាសើលើនៃលទ្ធិប្រជាធិបតេយ្យឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទីបំផុតលោកឈ្នះឆ្នោតដដែលលោកកាន់តំណែងបានដដែលបាទសូមជឿជាលោកប្រធានសំរៀងស៊ីជាអ្នកត្រឹមតែហែហោមសម្ដេចនាយករដ្ឋមន្ត្រីមិនមែនថ្ងៃនេះគេមកអុះយកផ្ទះបាយរបស់លោកប្រធានសំរងស៊ីទេមិនមែនថ្ងៃនេះគេមករំលាយគណៈបក្សសង្គ្រោះជាតិទេដូច្នេះយើងកុំនិយាយអំពីបុគ្គលយើងនិយាយអំពីអ្វីដែលជាផលប្រយោជន៍ជាតិផលប្រយោជន៍ជាតិយើងឃើញថានៅសល់តែ5ខែទៀតទេគឺដល់ថ្ងៃបោះឆ្នោតគណៈជាតិហើយហើយយើងចង់ឲ្យរាជរដ្ឋាភិបាលយើងនៅពេលបោះឆ្នោត2018ហើយនោះឲ្យអន្តរជាតិគេទទួលស្គាល់ទេដើម្បីឲ្យបានភាពជាស្របច្បាប់ទេចង់បានប្រទេសជាតិយើងត្រង់បានប្រជាពលរដ្ឋយើងចង់បានដូច្នេះមានតែតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌គឺមានការចូលរួមពីគ្រប់ភាគីទាំងអស់ជាពិសេសវត្តមាននៃគណៈបក្សសង្គ្រោះជាតិលក្ខណ្ឌដែលគេឥឡូវសហគមន៍អឺរ៉ុបក៏ដាក់ដែរសហរដ្ឋអាមេរិកក៏ដាក់ដែរតាមពិភពលោកគេដាក់ឲ្យយើងហើយគោលការណ៍នៃការបោះឆ្នោតឲ្យសេរីនឹងត្រឹមត្រូវនឹងយុត្តិធម៌គឺការប្រជែងដោយភាពស្មើគ្នាជាពិសេសការមានវត្តមាននៃគណៈបកប្រឆាំងដែលជាតំណាងនៃប្រជាពលរដ្ឋពាក់កណ្ដាលនគរដូច្នេះបើសិនជាយើងគិតអំពីផលប្រយោជន៍ជាតិលក្ខខណ្ឌនេះអត់លំបាកទេចា៎យើងគិតសម្រាប់ទៅមុខទៀតយើងជឿជាក់ថាយើងត្រូវការប្រទេសជាតិយើងត្រូវការឲ្យនៅជាមួយរស់នៅជាមួយនឹងសហគមន៍អន្តរជាតិយើងមិនអាចឯកោឬមួយក៏នៅជាមួយតែមួយប្រទេសជាប្រទេសដែលកាន់របបកុម្មុយនីសទេយើងត្រូវតែគិតបែបឆ្ងាយទាំងហើមចុងក្រោយរបស់លទ្ធិប្រជាធិបតេយ្យខាងគណៈបកប្រជាជនសម្រាប់ទៅហើយដូចជាការបោះឆ្នោតប្រសិទ្ធិតាំងពីសប្តាហ៍អាទិត្យមុននេះឥឡូវមានបកតែមួយទេនៅសត្វសភាតែប្រជាពលរដ្ឋយើងលោកសក់យកសុខចិត្តទេអត់សុខចិត្តទេជាតិយើងទាំងមូលអត់រស់នៅផ្សេងផ្សាទេលុះត្រាតែមានតំណាងជូនប្រជាពលរដ្ឋពាក់កណ្ដាលនគរដែលលោកចង់ឲ្យមានតំណាងរបស់លោកស្របច្បាប់គឺតាមការបោះឆ្នោតឲ្យសេរីត្រឹមត្រូវនឹងយុត្តិធម៌ហើយការនេះគឺដោះលែងលោកប្រធានកឹមសុខាឲ្យគណៈបក្សសង្គ្រោះជាតិមកប្រជែងវិញគឺឲ្យយើងខ្ញុំត្រឡប់ទៅផ្ទះវិញឲ្យក្រុមប្រឹក្សាគុំសង្កាត់របស់យើងខ្ញុំ
បានស្របច្បាប់ហើយមានការបោះឆ្នោតដោយត្រឹមត្រូវគឺមានសង្គមស៊ីវិលក៏ចូលរួមមានអ្នកសារព័ត៌មានឯករាជ្យក៏ត្រូវតែចូលរួមដែរហើយនឹងជាពិសេសគឺត្រូវតែមានអ្នកដែលសង្កេតការមានទាំងអង្គការសហគមន៍ជាតិមានទាំងសហគមន៍អឺរ៉ុបលក្ខណៈដើម្បីធ្វើជាសាក្សីរកដំណោះស្រាយយើងលើកនេះយើងមានសាក្សីគ្រប់គ្រាន់ហើយយ៉ាងម៉េចដែរបានគឺស្រួលទេគឺរឿងបោះឆ្នោតឲ្យស្រីត្រឹមត្រូវគឺជាទេបលោកជំទាវតើការដែលមានបំណងបើកទ្វារត្រៀមខ្លួនទទួលយកការចរចាថ្នាក់ជាតិណាមួយក្រោមខ្សែភ្នែករបស់សហគមន៍អន្តរជាតិរបស់អង្គការសហប្រជាជាតិនេះមានកំណត់ពេលវេលាទេថាតើពេលណាដែលអាចចរចាបានក្រោយខែឧទាហរណ៍ថាក្រោយខែ4ក្រោយចូលឆ្នាំហើយគឺលែងចរចាហើយលែងអីតើមានកំណត់ពេលវេលាណាជាក់លាក់ដែរទេពេលវេលាគឺសមស្របដើម្បីឲ្យមានការបោះឆ្នោតឲ្យត្រឹមត្រូវសេរីនិយមធម៌បើសិនជាពេលវេលានេះអូសបន្លាយទៅវាហួសពេលនៃកំណត់ដែលត្រូវបោះឆ្នោតនៅខែ7 2018តែពេលវេលានោះអាចរំកិលតទៅទៀតលុះត្រាតែយើងមានលក្ខខណ្ឌស្របទៅតាមអ្វីដែលប្រជាពលរដ្ឋយើងចង់បានសហគមន៍អន្តរជាតិចង់បានហើយយើងសំខាន់បំផុតនោះគឺឲ្យមានរាជរដ្ឋាភិបាលដែលប្រសូតចេញពីការបោះឆ្នោតដោយត្រឹមត្រូវសេរីនិងយុត្តិធម៌ដើម្បីដឹកនាំប្រទេសជាតិយើងអនាគតប្រទេសជាតិយើងទៅវែងឆ្ងាយទៀតណាមិនមែនសម្រាប់តែថ្ងៃ29ខែ7ឆ្នាំ2018នឹងចប់រឿងទេអត់ចប់រឿងទេបើសិនជាអត់មានការបោះឆ្នោតឲ្យសេរីត្រឹមត្រូវនិងយុត្តិធម៌សម្រាប់គណៈបក្សសង្គ្រោះជាតិចៅនេះគឺគណៈបក្សសង្គ្រោះជាតិអត់ស្លាប់ទេអត់ស្លាប់ទេនៅតែនៅក្នុងបេះដូងនៅអារម្មណ៍នៅព្រលឹងនៃប្រតិកម្មយើងនៅឡើយជាង3លានអ្នកសូមកុំភ្លេចដូច្នេះចាំទៅអ្វីពីយើងខ្ញុំក៏អត់មានចំណេញដល់ប្រតិកម្មដែរមានតែការសន្តិលានៅក្រោមទស្សនៈផ្នែកនៃអន្តរជាតិជាពិសេសអង្គការសហជីវជាតិប្រហែលខែទៅលោកជំទាវដែលគណៈបក្សសង្គ្រោះជាតិអាចរៀបចំខ្លួនក្នុងការចូលប្រកួតប្រជែងក្នុងការបោះឆ្នោតខែ7ថ្ងៃ29ខែ7នឹងត្រូវការប្រហែលខែដែរក្នុងការចរចាឲ្យបញ្ចប់មុននឹងរៀបចំខ្លួនត្រៀមខ្លួនចូលរួមបោះឆ្នោតបានឧបមាទៅបើសិនមានការចរចាគណៈបក្សជាតិអត់មានត្រូវការពីវិលីទេគណៈបក្សសង្គ្រោះជាតិទៅផ្ទះវិញពេលណាក៏បានដែរលោកប្រធានកឹមសុខាចេញពីពន្ធនាគារថ្ងៃណាម៉ោងណាវេលាណាក៏បានដែរក៏ប៉ុន្តែអ្វីដែលយើងត្រូវរៀបចំសារឡើងវិញគឺកោជបកោជបនៅរបៀបនេះយើងទទួលយកអត់បានទេក៏នេះប៉ុណ្ណឹងក៏យើងអាចធ្វើដោយភ្លាមបានដែរពីព្រោះតាមតែក្រុមណោះស្វ័យនយោបាយអាចធ្វើបានក្នុង24ម៉ោងបានដែរដូចជាការធ្វើវិសោធនកម្មច្បាប់ការដកគណៈបក្សសង្គ្រោះជាតិលក្ខណៈចេញនោះធ្វើតែក្នុងរយៈពេលតែ2-3ថ្ងៃតែក្រុមណោះស្វ័យដល់ធំមួយសម្រាប់ជាតិធ្វើប៉ុណ្ណឹងធ្វើមិនបានខ្ញុំមិនជឿយើងដូច្នេះយើងខ្ញុំសូមទទួលថែទទួលទៀតយើងខ្ញុំអត់ចង់ឈ្នះអត់ចង់ចាញ់ជាមួយបុគ្គលណាទេយើងខ្ញុំចង់ឲ្យប្រទេសជាតិនេះលទ្ធិប្រជាធិបតេយ្យរស់ទើបមានទីផ្សារសម្រាប់អឺរ៉ុបលក់កសិផលយើងលក់សម្លៀកបំពាក់ដែលជាញើសឈាមកសិករញើសឈាមពលកររបស់យើងយើងអាចជៀសវាងនៅដាក់ទីរនកម្មសេដ្ឋកិច្ចនេះបានហើយគប់បតុសគណៈបក្សសង្គ្រោះជាតិសោះផ្ទុយទៅវិញដូចជាឧទាហរណ៍នៅពេលនេះគណៈបក្សសង្គ្រោះជាតិសូមទទួលសូមឲ្យរៀបរដ្ឋាភិបាលអគណៈប្រជាជននៅពេលនៅមានពេលវេលាទេយករឿងនេះយកទៅពិចារណាផងជាមួយយើងទាំងអស់គ្នាជាខ្មែរសូមយកខ្មែរដាក់ពន្ធនាគារហើយនេះកថានេះចប់រឿងអត់ចប់រឿងទេអត់ចប់ទេការឈឺចាប់ការងើបឈរនៅតែមានជានិច្ចនៅក្នុងអារម្មណ៍នៅក្នុងប្រលឹងជាតិរបស់យើងការឈឺចាប់នេះរឹតតែធ្វើឲ្យមានការចលនាសម្រាប់អ្នកប្រជាធិបតេយ្យខ្លាំងទៅខ្លាំងទោះបីអត់មានអាចធូលក៏ដោយក៏ប៉ុន្តែព្រៀមជានិច្ចពេលបោះឆ្នោតថ្ងៃណាក៏យើងទៅបានដែរតែតែហួសពេលវេលាហើយជំរុញយើងឲ្យចូលនៅក្នុងការបោះឆ្នោតមួយដែលអត់មានធៀបលក្ខណៈជាយុត្តិធម៌ត្រឹមត្រូវនៅសេរីយើងខ្ញុំអត់ចូលរួមបានទេបាទ
ខ្ញុំបាទយល់ពីការបកស្រាយនេះហើយដូចយើងបានទៅចែកគ្នានៅក្នុងការផ្សាយវិទ្យុមុននេះបន្តិចដែរថាមកទល់នឹងពេលនេះអ្នកស្រីលោកជំទាវក៏មិនទាន់បានទទួលការឆ្លើយតបណាមួយប្រតិកម្មណាមួយពីរបបលោកហ៊ុនសែនពីគណៈបកប្រជាជនកម្ពុជាហើយអាស៊ីស្រីក៏នឹងតាមឃ្លាំមើលហើយនឹងតាមសាកសួរមើលថាតើពីខាងរបបលោកហ៊ុនសែនពីខាងគណៈបកប្រជាជនកម្ពុជានឹងមានប្រតិកម្មយ៉ាងណាចំពោះជំហររបស់គណៈបកសង្គ្រោះជាតិនៅពេលនេះហើយបើបានភ្លាមយើងនឹងផ្សាយជូនលោកអ្នកនាងមកដល់ពេលនេះខ្ញុំបាទក៏សូមអរគុណលោកជំទាវដែលបានចូលរួម2ដងហើយក្នុងរាត្រីនេះហើយសូមជម្រាបលាតែត្រឹមនេះសិនបាទអ្វីខ្លះដែលត្រូវស្វែងយល់ពីកម្ពុជាកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតនៅក្នុងចំណោមប្រជាជនសរុបជិត 2.7 លាននាក់កំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបមកលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិតបាទលោកនាយជាទីមេត្រីតុលាការក្រុងភ្នំពេញដែលស្ថិតក្រោមការបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រាប់ចេញដីការឹបអូសទ្រព្យសម្បត្តិលោកសំរងស៊ីនិងទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិជាបណ្ដោះអាសន្នសិនក្នុងសំណុំរឿងលោកសំរងស៊ីចាញ់ក្តីលោកហ៊ុនសែននិងលោកហេងសំរិនកាលពីពេលថ្មីថ្មីនេះក៏ប៉ុន្តែមន្ត្រីបកប្រឆាំងថាវាជារឿងគួរឲ្យអស់សំណើចដែលលោកហ៊ុនសែនខឹងគូបែរជាវារទេសបែបនេះនៃការរក្សាការពីចុះថ្ងៃទី26កុម្ភៈហើយផ្សព្វផ្សាយនៅថ្ងៃទី27កុម្ភៈនេះសម្រាប់រឹបអូសទ្រព្យសម្បត្តិរបស់លោកសំរងស៊ីជាដីនិងអគារនៃទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិដែលមានទីតាំងនៅសង្កាត់ចាក់អង្រែលឺខណ្ឌមានជ័យរាជធានីភ្នំពេញដោយសារលោកសំរងស៊ីខកខានមិនបានសងប្រាក់ពីនៃជាង4200លានរៀលគឺស្មើនឹងជាង1លានដុល្លារឲ្យលោកហ៊ុនសែននិងលោកហេងសំរិនក្រោយពីបានចាញ់ក្តីនៅតុលាការគ្រប់ជាន់ថ្នាក់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកហ៊ីងសុកសានយល់ថាអ្វីដែលបកកាន់អំណាចកំពុងធ្វើទុកបុកម្នេញលើបកប្រឆាំងគឺមិនបានផលឡើយហើយក៏មិនបានធ្វើឲ្យគណៈបកនេះអស់សង្ឃឹមក្នុងការតស៊ូដែរមានន័យថាអ្វីដែលគឺធ្វើនេះគឺចង់ឲ្យមានការបែកបាក់ចង់ឲ្យគណៈបកសង្គ្រោះជាតិចុះខ្សោយតែកុំភ្លេចថាដុំថ្មអ្នកឯងអាចបំបែកបានប៉ុន្តែអ្នកឯងមិនអាចពូតថ្មឲ្យទៅជាទឹកបានទេដូច្នេះគណៈបក្សសង្គ្រោះជាតិអ្នកឯងអាចធ្វើឲ្យខ្ចាត់ខ្ចាយអាចឲ្យមេដឹកនាំឬក៏សកម្មជនបែកប្រត់ប្រាស់គ្នាក៏ពិតមែនប៉ុន្តែអ្នកឯងមិនអាចបំបែកឬក៏បំបាក់ស្មារតីឬក៏ធ្វើឲ្យយើងអស់សង្ឃឹមក្នុងការតស៊ូទេបាទអ្នកវិភាគនយោបាយឯករាជ្យលោកបណ្ឌិតឡាវមកហើយយល់ថាវិធានការរបស់តុលាការនៅពេលនេះគឺកាន់តែបង្ហាញឲ្យឃើញកាន់តែច្បាស់ថាតុលាការកម្ពុជាមិនមានឯករាជ្យលោកបន្តថារូបភាពនេះគឺរុញច្រានឲ្យវិបត្តិនយោបាយកាន់តែបន្តក្តៅក៏គប់ទៅមុខទៀតដែលហាក់បីដូចជាមានសង្គ្រាមដោយមិនប្រើអាវុធដូច្នោះដែរអានឹងកណ្ដាលធ្វើអីស្អាញ់ចឹងចឹងបាទអ្នកក្នុងប្រទេសមួយសង្គមមួយបាទដែលមានប្រជាបរតដែលជាម្ចាស់អំណាចបាទមានជាម្ចាស់ច្បាប់ទៅទៀតបាទយើងជឿធ្វើច្បាប់ទៅមនុស្សរបស់អ្នកនោះហើយអត់ឆ្លប់បញ្ចាំងតែឆន្ទៈរបស់ប្រជាបរតអានឹងស្អីនោះប្រការណាបានមកទល់នឹងពេលនេះលោកសំរងស៊ីបានហុំពាត់ទៅដោយបណ្ដឹងហើយចាញ់ក្តីលោកហ៊ុនសែននិងបពួករបស់លោកជិត10បណ្ដឹងជាបន្តបន្ទាប់ដែលភាកច្រើនជាបណ្ដឹងបរិហាគេ
បាទលោកអ្នកនាងជាទីមេត្រីទន្ទឹមនឹងមានដំណឹងអំពីការរឹបអូសទ្រព្យសម្បត្តិលោកសំរៀងស៊ីថ្ងៃនេះក៏ត្រូវបានចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកហមមេងសែបានបង្គាប់ឲ្យលោកសំរៀងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិចូលខ្លួនបំភ្លឺនៅថ្ងៃទី19ខែមីនាឆ្នាំ2018ខាងមុខនេះពីបទមួយទៀតគឺក្នុងសំណុំរឿងញុះញង់កងទ័ពកុំឲ្យស្ដាប់រាជរដ្ឋាភិបាលហើយប្រសិនបើលោកមិនចូលខ្លួនទេនោះតុលាការនឹងចេញដីកាបង្គាប់ឲ្យនាំខ្លួនតែម្ដងបើកាលពីព្រឹកថ្ងៃទី7ខែធ្នូឆ្នាំ2017លោកវងភក្តីមេធាវីរបស់អគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទបានដាក់ពាក្យប្តឹងប្រឆាំងលោកសំរងស៊ីទៅកាន់សាលាដំបងរាជធានីភ្នំពេញពីបទញុះញង់កុំឲ្យយោធាស្ដាប់បង្គាប់មេការីរបស់ពួកគេដែលនាំឲ្យខូចទឹកចិត្តកងទ័ពនិងប្រមាថដល់ថ្នាក់ដឹកនាំកងទ័ពនិងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិថែមទៀតពាក្យប្តឹងនេះឡើងក្រោយពីលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិអំពាវនាវឲ្យកងទ័ពឈរខាងប្រជាពលរដ្ឋហើយមិនត្រូវបង្វែរកណ្ដុងកំភ្លើងទៅលើប្រជាពលរដ្ឋនោះឡើយបាទទោះជាយ៉ាងណាក៏ដោយលោកសំរងស៊ីធ្លាប់មានប្រសាសន៍ថាវិធានការរបស់តុលាការកាន់តែបង្ហាញឲ្យឃើញថាលោកបានវាយចំចំណុចខ្សោយរបស់របបលោកហ៊ុនសែនលោកបន្តថារបបលហ៊ុនសែនតែងតែមានការភ័យខ្លាចជាខ្លាំងទៅលើកងទ័ពរបស់ខ្លួនដែលពួកគេអាចជាអ្នកផ្ដួលរំលំរបបផ្ដាច់ការនៅកម្ពុជាបាទខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកនៅនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសួស្តី បាទខ្ញុំបាទខាវសវុទ្ធសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសងជាទីសក្ការៈកាលពីព្រឹកថ្ងៃច័ន្ទទី27វិច្ឆិកាឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោះសារក្នុង Facebook ជាផ្លូវការបញ្ជាក់ប្រាប់ថាលោកមិនត្រូវបានគេធ្វើឃាតទេដែលព័ត៌មាននេះជាព័ត៌មានមិនពិតសេចក្តីថ្លែងការណ៍នេះធ្វើឡើងបន្ទាប់ក្រោយពីព្រឹកមិញគឺមានព័ត៌មានបង្ហោះនៅលើសារព័ត៌មាន Facebook Fresh News ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានគេធ្វើឃាតនៅម៉ោង5ព្រឹកនេះដោយមានការប៉ះទង្គិចប្រដាប់អាវុធក្នុងផ្ទៃក្នុងនៃកងអង្គរសម្ដេចចំពោះខ្ញុំយល់ឃើញថានេះជាប្រភ្នូលអាក្រក់មួយដែលលោកហ៊ុនសែនខ្លួនឯងត្រូវគិតថាហេតុអ្វីនោះណាជាអ្នកបង្កើតការហិកការជ្រៀតចូលលួចចូលនៅក្នុង Facebook របស់ក្រុមការងារ Fresh News ដែលជាក្រុមសំខាន់មួយនៅក្នុងអង្គភាពនៃរដ្ឋាភិបាលហ៊ុនសែនដែលតែងតែធ្វើការជ្រៀតជ្រែកផ្សាយព័ត៌មានខ្លះជាព័ត៌មានពំពិតចំពោះខ្ញុំបើសិនជាខ្ញុំជាលោកហ៊ុនសែនខ្ញុំនឹងចាប់ចាងវាងសារព័ត៌មាន Fresh News ពិតប្រាកដនោះបញ្ច្រកទឹកត្រីវៃវាណា10ក្បាលគោរាប់មួយដើម្បីរកការពិតដោយចំនួនខ្មែរក្រហមប៉ុន្តែខ្ញុំជឿជាក់ថា
សម្ដេចហ៊ុនសែនប្រកាសជាមិនធ្វើទេសម្ដេចហ៊ុនសែនស្គាល់ច្បាស់ណាស់ថាក្រុម Fresh New គឺជាក្រុមមួយដែលជាអាយ៉ងរបស់លោកបើនៅតាមបើគិតទៅតាមរឿងព្រេងទេវតាល្អនិងទេវតាអាក្រក់ដែលមានក្នុងសភុរឿងព្រេងខ្មែរនោះនេះជាកំហឹងរបស់ទេវតាល្អដែលខឹងនិងទេវតាអាក្រក់ក្រាញនឹងអំណាចកាន់កាប់ខ្លួនប្រាណលោកហ៊ុនសែនជាយូរឆ្នាំដែលជាសង្គ្រាមរបស់ទេវតាល្អដែលថ្ងៃណាមួយសង្គ្រាមរបស់ទេវតាល្អនឹងបានជោគជ័យនៅពេលនោះទេវតាអាក្រក់នឹងបរាជ័យហើយប្រភ្នូលដែលព្រះញីបានចោតនោះនឹងខ្លាចជាការពិតថ្មីថ្មីនេះយើងក៏បានឃើញលោកហ៊ុនសែនមានកំហឹងជាខ្លាំងចំពោះលោកសុនស៊ីដែលចោតលោកថាជាជនផ្ដាច់ការក្នុងពិភពលោកលោកបានធ្វើបាបលោកសុនស៊ីជាច្រើនបានធ្វើបាបគណៈប្រជាឆាំងគណៈបកសង្គមជាតិរំលាយតាមឈ្នាននេះឥឡូវនេះសង្គ្រាមស្លាប់ប្រការរបស់លោកសុនស៊ីបានធ្វើឲ្យលោកហ៊ុនសែនដេកមិនលក់បក់មិនលះហើយដូច្នេះតើសង្គ្រាមកម្លាំងបាយការប្រើប្រាស់ប្រព្រឹត្តនៅអំពើអាក្រក់និងសង្រ្គាមសង្គ្រាមនៃអ្នកប្រើប្រាញ្ញាប្រើខួរក្បាលអ្នកណាមួយឈ្នះអ្នកណាមួយចាញ់ហើយនៅទីបំផុតទុនសាយដែលមានប្រាជ្ញាបានផ្ចាញ់ណាសត្វខ្លាកញ្ជ្រោងដោយខួរក្បាលរបស់ខ្លួននោះនឹងបានជោគជ័យដែរឬទេហើយនៅពេលដែលលោកហ៊ុនសែនកំពុងតែតាមឈ្នាននេះគណៈបកសង្គ្រោះជាតិក្នុងបំណងរំលាយមួយការពារអំណាចដែលពេលនេះខ្ញុំជឿជាក់ថាទេវតាល្អនឹងតាមផ្ចាញ់ទេវតាអាក្រក់ដែលថិតនៅក្នុងខ្លួនប្រាណរបស់លោកហ៊ុនសែនដែលដំណឹងនេះជាប្រភ្នូលមួយឲ្យលោកហ៊ុនសែនដឹងថាមានមនុស្សជាច្រើនដែលស្អប់លោកហើយមនុស្សដែលលោកត្រូវកំចាត់ច្រកទឹកត្រីសួរចម្លើយនោះគឺក្រុម Fresh New សូមអរគុណសូមជម្រាបលាបាទបាទលោកនាងជាទីមេត្រីបញ្ហាប្រាប្រាស់អំពើហិង្សាផ្លូវភេទលើស្ត្រីតារាល្បីល្បីពីសំណាក់កូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណីតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាត្រូវបានគេផ្សព្វផ្សាយល្បីល្បាញតាមបណ្ដាញសង្គម Facebook ក៏ប៉ុន្តែទោះបីជាសកម្មជនសិទ្ធិមនុស្សមន្ត្រីបកប្រឆាំងនិងក្រុមសិល្បករស្នើឲ្យលោកហ៊ុនម៉ាណីចេញមុខបកស្រាយបញ្ហានេះក្តីក៏លោកហ៊ុនម៉ាណីមកទល់នឹងពេលនេះធ្វើប្រងើយមិនចាប់អារម្មណ៍នឹងបញ្ហានេះដែរតើការបែកធ្លាយនៃអំពើហិង្សាផ្លូវភេទនេះមានអត្តន័យអ្វីខ្លះដែរចំពោះព្រះពុទ្ធសាសនាបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់មួយជាមួយព្រះតេជគុណប៊ុតប៊ុនទិញជុំវិញបញ្ហាថាតើទង្វើអសិលធម៌របស់មេដឹកនាំនៃប្រទេសកម្ពុជានាពេលនេះឬមួយនៃប្រទេសណាក៏ដោយចុះតើវានឹងទទួលផលកម្មបែបណាសូមអញ្ជើញលោកអ្នកនាងតាមដានជាមួយយើងខ្ញុំហើយប្រសិនបើលោកអ្នកនាងចង់មានវតិយោបល់ឬមួយក៏ចង់សាកសួរដល់វាគ្មិនកិត្តិយសយើងដោយផ្ទាល់សូមអញ្ជើញដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment នៃការផ្សាយផ្ទាល់នេះនៅលើបណ្ដាញសង្គម Facebook បាទណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់ម្ដងទៀតប្រគុណម្ចាស់បានជ្រាបហើយមកទល់ពេលនេះអ្នកដែលប្រើប្រាស់បណ្ដាញសង្គម Facebook បានឃើញទាំងអស់គ្នាហើយមានការបែកធ្លាយសារបែកធ្លាយសារឆ្លើយឆ្លងដែលមកដល់ពេលនេះលោកហ៊ុនម៉ាណីមិនទាន់ឆ្លើយថាជាសារឆ្លើយឆ្លងរបស់លោកពិតឬមួយយ៉ាងណាក្រុមការងារអាស៊ីសេរីយើងនឹងបានតាក់ទងទៅភាគីដែលពាក់ព័ន្ធមួយចំនួនទៀតមានកញ្ញាដួងសូរីដាអីជាដើមមិនមានការឆ្លើយតបទេប៉ុន្តែយ៉ាងណាក៏ដោយចុះសារនោះគឺឃើញថាមានការទង្វើអសិលធម៌មួយចំនួនមានអំពើហិង្សាលើផ្លូវភេទអីមួយចំនួនរបស់អ្នកដឹកនាំខ្មែរកូនអ្នកដឹកនាំខ្មែរផុតកំពូលនឹងថាតើទង្វើអសិលធម៌បែបនេះនឹងអាចទទួលផលកម្មបែបណាដែរចំពោះផ្លូវធម៌ពូចិនរនពូទស្សនៈពុទ្ធសាសនានៅក្នុងចំណុចមួយដែលយើងអាចលើកមកធ្វើការបកស្រាយឲ្យញាតិញោមឆ្លុះបញ្ចាំងបានឃើញទិដ្ឋភាពជាក់ស្ដែងនឹងគឺថាទិដ្ឋធម្មវេជនិកម្មមានន័យថាកម្មដែលហុចផលទឿនហន់ឬក៏ថាកម្មដែលហុចផលក្នុងពីលដែលភ្នែកយើងកំពុងមើលឃើញហើយក្នុងទស្សនៈកម្មផលនេះតាមបែបពុទ្ធសាសនាកម្មបែកចែងជាពីរកម្មគេចែងជាកម្មកុសលនិងកម្មអកុសលប៉ុន្តែបើប្រែឲ្យស្រួលមួយទៀតកម្មខ្មៅនិងកម្មសអញ្ចឹងអ្នកដឹកនាំក្នុងសង្គមណាក៏ដោយក្នុងប្រទេសណាក៏ដោយឲ្យតែជ្រើសយកកម្មខ្មៅ
គឺពលរដ្ឋទាំងអស់គ្នាខ្លាយទៅជាអ្នករងគ្រោះហើយពួកអ្នកដែលដឹកនាំខ្វះគុណធម៌និងមេត្តាខ្លួនឯងនឹងចាត់ទុកពលរដ្ឋរបស់ខ្លួនជាសត្រូវហើយពិភពលោកដែលគេដឹកនាំប្រទេសបានសុខសានទូអង្គអឺរ៉ុបអាមេរិកអីជាដើមដែលស្រុកគេបានសុខបានចម្រើនគឺអ្នកដឹកនាំរបស់គេមានធម្មាធិបតេយ្យគេដឹកនាំយកច្បាប់ជាធំភាសាព្រះលោកថាដឹកនាំយកច្បាប់ជាធំភាសាប្រជាធិបតេយ្យគេថាដឹកនាំភាសាយកធัวជាធំភាសាប្រជាធិបតេយ្យគេថាដឹកនាំយកច្បាប់ជាធំប៉ុន្តែស្រុកយើងអត់បានដឹកនាំយកច្បាប់ជាធំនិងយកធัวជាធំទេស្រុកយើងនេះគឺយកអំណាចជាធំហើយដើម្បីបានអំណាចយើងប្រើប្រាស់ទោះជាជាតិរងគ្រោះទោះជាពលរដ្ឋខ្លាចទៅជាអ្នករងអំពើអយុត្តិធម៌យ៉ាងណាក៏ដោយក៏យើងមិនញញើតក្នុងការប្រើប្រាស់អំណាចរបស់យើងដែរហើយកម្មអាក្រក់ឬក៏ថាកម្មខ្មៅរបស់អ្នកដឹកនាំក្នុងសង្គមខ្មែរវាឆ្លុះបញ្ចាំងមកពីមីដឹកនាំកំពូលនិងតកូលអ្នកមានអំណាចកំពូលដែលបង្ហាញឲ្យខ្មែរជឿជាក់ដូច្នេះសូមញាតិញោមជនរួមជាតិទាំងអស់ពីដើមមិញយើងរងគ្រោះតែដីធ្លីយើងរងគ្រោះតែសកម្មជនព្រីឈើនិងអ្នកការពារព្រំដែនអ៊ុំសំអានជាដើមកងសុហួយជាដើមប៉ុន្តែឥឡូវនេះយើងអង្កេតឃើញជាក់ស្ដែងមួយទៀតហើយញាតិញោមជនរួមជាតិដែលអាត្មាហ៊ានដាច់ចិត្តនិយាយថ្ងៃនេះគឺអាត្មាបានថ្លឹងថ្លែងរួចហើយប្រកាសជាគេអាចចោទថាអាត្មាស្រាវជ្រាវរឿងអាហារភិអីក៏ថាបានដែរប៉ុន្តែសង្ឃឹមថាវាមិនញាតិញោមមិនយល់ច្រឡំអញ្ចឹងចោះព្រោះជាការបកស្រាយផ្សារភ្ជាប់ពីទស្សនវិជ្ជាធัวហើយនឹងការអនុវត្តជីវិតជាក់ស្ដែងក្នុងនាមជាអ្នកដឹកនាំយើងមើលឃើញអ្នកដែលរងគ្រោះលើសពីអ្វីដែលអាត្មាបានរៀបសពថ្ងៃនេះអ្នកមានសម្រស់ក៏នឹងខ្លាយទៅជាអ្នករងអំពើអយុត្តិធម៌ដែរបើសិនជាយើងមានមីដឹកនាំខ្វះធัวដោយសពថ្ងៃប៉ុន្តែការពិតហ្នឹងរឿងនេះក៏ឡងមកធ្លាប់មានតែអ្នកមានសម្រស់អ្នកល្បីតារាល្បីត្រូវគេសម្លាប់ចោលត្រូវគេបាញ់អីប៉ុន្តែគ្រាន់តែថានៅពេលហ្នឹងយើងគ្រាន់តែមានការចោទប្រកាន់អីទីពេលនេះយើងឃើញតែម្ដងថាជាកូនរបស់មីដឹកនាំខ្ពស់បំផុតប៉ុន្តែពិតធ្លាប់កើតមានប្រមាណតន្ត10ឆ្នាំហើយនៅប្រទេសកម្ពុជាយើងនឹងស្ត្រីដែលល្បីជាតួកុនជាតារាចម្រៀងត្រូវគេបាញ់សម្លាប់ចោលត្រូវគេបាញ់អពីការមួយជីវិតអីជាដើមចំណុចនេះគ្រាន់តែយើងដាស់ស្មារតីកូនខ្មែរកុំអោយភ្លេចថារឿងអយុត្តិធម៌សង្គមនេះវាមានរូបភាពគ្រប់រូបភាពហើយនឹងបាញ់ទៅគ្រប់មុខព្រួយសូមញាតិញោមកុំរស់នៅសប្បាយនឹងគីបញ្ចូលបែបពលរដ្ឋមានប្រជាពិធដ្ឋថាសុខហើយចម្រើនហើយសន្តិភាពហើយនេះជាសមិទ្ធផលនៃសន្តិភាពសមិទ្ធផលនៃសន្តិភាពដែលគេបានធ្វើសល់រឿងអីគេសល់រឿងអយុត្តិធម៌មួយសល់រឿងឈឺចាប់សម្រាប់ជាតិខ្មែរមួយដែលយើងគេសម្លាប់ហើយចាប់យើងដាក់គុកទៀតក្នុងសង្គមខ្មែរសម្លាប់ចាប់ដាក់គុកសម្លាប់អីគេសម្លាប់ឆានទៀក3លាននេះហើយចាប់មីដាក់គុកនិងសម្លាប់ចាប់សម្លាប់ហើយដាក់គុកអាអាស្ដាប់តំណាងព្រឹទ្ធសភាម្សិលមិញសចន្ទដេតក៏បាននិយាយចឹងដែរប៉ុន្តែយើងក៏បានមើលឃើញចឹងប៉ុន្តែត្រឡប់មករឿងអំពើអយុត្តិធម៌ដែលវាហុចផលមែនទែនអាពេញចិត្តនឹងប្រសាសន៍ញោមនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ថាតកូលហ៊ុនក៏មិនលើកលែងដែរអ້ອຍតតកូលហ៊ុនប្រព្រឹត្តអំពើអាក្រក់ឥឡូវដល់ពេលហើយដោយសារតកូលហ៊ុនប្រព្រឹត្តអំពើអាក្រក់នេះឯងបានធ្វើឲ្យហ៊ុនចុះសាច់ណាដោយសារតកូលហ៊ុនប្រព្រឹត្តអំពើស្មោកគ្រោកនោះឯងបានឲ្យហ៊ុនដូរពីបរោះខ្លាំងទៅបរោះខ្លាចវិញខ្លាចរហូតទីងមុងមិនសល់ហើយធ្វើនាយករដ្ឋមន្ត្រីអីធ្វើដោយទីងមុងអញ្ចឹងបើសិនតែក្រែងតនាយករដ្ឋមន្ត្រីទីងមុងវាអត់ធ្ងន់ទេធ្ងន់ត្រង់រឿងខ្លាចទីងមុងអញ្ចឹងនាយករដ្ឋមន្ត្រីទីងមុងបោកអ្នកស្រុកសូមទីងមោងបោកមិនមែនទីងមោងបោកមានន័យថាខ្លួនឯងមនុស្សទីងមោងខ្លាចទីងមោងមួយទៀតបោកលឺពីទីងមោងលឺពីទីងមោងអញ្ចឹងបើយើងមានមីដឹកនាំលឺពីទីងមោងយើងរងគ្រោះហើយញាតិញោមអញ្ចឹងដើម្បីទប់ស្កាត់កុំអោយរែងអំពើអាក្រក់ក្នុងសង្គមខ្មែរនឹងកើតឡើងត្រូវចាប់ដើមបោះសង្កាត់ពីតកូលហ៊ុនមុនគេសំតាមប្រសាសន៍សម្ដេចនាយករដ្ឋមន្ត្រីញោមប្រគល់ម្ចាស់តាពិតដែលថាអំពើអាក្រក់នេះខ្ញុំកណាសង្កេតមើលទៅអំពើអាក្រក់នេះបើខ្ញុំកណាតាំងពីខ្ញុំកណាអាយុប្រហែលជាម្ដុំ15ឆ្នាំអីម្លេះខ្ញុំកណាចេះស្ដាប់ VOA កាលនោះឮសូរ VOA លើកឡើងអំពីដីការបស់សម្ដេចសង្ឃជួនណាតដែលខ្ញុំកណាចាំមួយជីវិតដីការនោះគឺថាអំពើអាក្រក់ឆក់ឲ្យឆាប់ធ្វើតាមហើយខ្ញុំកណាសង្កេតមើលឃើញអំពើអាក្រក់ដែលកើតមានឡើងមកនេះសូម្បីតែប្រទេសដែលនៅជុំវិញខ្លួនយើងនឹងដែលធ្លាប់តែមានការគោរពច្បាប់ជាងមានការ
មានសិលធម៌ជាងអីហ្នឹងក៏ហាក់ដូចជាសាយភាយដែរអ្នកដែលមានការតាក់ទងចិត្តស្និទ្ធជាមួយរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងដូចថ្មីថ្មីនេះអីក៏ដោយចុះជំរឿសរបស់មេដឹកនាំយោធាថៃប្រហែលជាមានសំណើពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគេជ្រើសរើសសុខចិត្តបញ្ជូននាងសំសុខានឹងទៅវិញដែលរំលោភបំពាននៅកិច្ចព្រមព្រៀងជនភៀសខ្លួនអីជាដើមខ្ញុំកណាគិតថាមើលទៅឃើញថាអំពើអាក្រក់នេះគឺថាដូចជាសាយភាយអ្នកមិនមែនត្រឹមតែធ្វើខ្លួនឯងទេគឺសាយភាយសាយភាយមិនមែនត្រឹមតែក្នុងជួររបស់ពួកគាត់ទេគឺសាយភាយរហូតដល់ប្រទេសណាដែលទៅមានទំនាក់ទំនងអីជាមួយនឹងគាត់ទៀតផងតើតើប្រគុណម្ចាស់តើអាចទប់ស្កាត់កុំឲ្យអ្នកដែលនៅជុំវិញខ្លួនរបស់លោកនាយករដ្ឋមន្ត្រីនឹងដើម្បីកុំឲ្យថាទុកឲ្យគាត់អាក្រក់តែម្នាក់ឯងទៅបានទេប៉ុន្តែអ្នកដែលនៅជុំវិញខ្លួនគាត់នឹងហាក់ដូចជាអាចំហាយអាក្រក់នឹងយកមកអនុវត្តដែរអ្នកខ្លះអាមីអាថោងកពេចកពុកកូនហ៊ីងកូនក្អាត់អីសោះនឹងក៏ចាប់ផ្ដើមប្រើអំណាចចង់ចាប់គេដល់ផ្ទះចង់អីអីគេដើមតើប្រគុណម្ចាស់មានអូវ៉ាតណាទេដើម្បីជួយអប់រំពួកគាត់ដើម្បីកុំឲ្យធ្វើយ៉ាងណាដើម្បីទប់ស្កាត់កុំឲ្យអំពើអាក្រក់នឹងវាចេះតែរៀលដាលដល់នគរកាយពួកគាត់ដែរចិនរិនពូមានទិដ្ឋភាពពីរក្នុងពុទ្ធសាសនាទិដ្ឋភាពទី1គឺការសេពគប់កណ្ណាអាសេវនីជាពៀលានងកណ្ណាសេពពៀលសេពពៀលគឺនឹមទុកសេពប្រាច់នឹមសុញ៉េសេពពៀលនឹមស្ដុកចិត្តមួយម៉ងសេពប្រាច់នឹមឃ្លាតចាក់បាបផងសេពពៀលមួយម៉ងជាប្រកដីអានឹងវារឿងពុទ្ធលោកសំដែងទុក2550 60ឆ្នាំមកដល់ថ្ងៃនេះទៅហើយមានទៅភាសាយើងថ្មីថ្ងៃនេះទេប៉ុន្តែដោយសារអំណាចលោកកៃភាពអវិជ្ជានៅក្នុងលោកកៃវាធំពេកចឹងទៅក៏វាបិទមិនអុយមើលឃើញរឿងផ្លូវមួយដែលត្រឹមត្រូវហើយរឿងទី2បើសិនជាប្រទេសណាដែលមានមីដឹកនំបែបមិនយោធួជាធំហើយគឺរះនៅក្នុងនគរនោះអត់បានសុខមិនត្រឹមតែមិនបានសុខទេអ្នកណាដែលចូលទៅផ្សារជួបតនាកតនងជាមួយនឹងមនុស្សអាក្រក់ហ្នឹងគឺនំសេចក្តីទុកមកអញ្ចឹងយើងឃើញពីដើមមិញប្រយុទ្ធច័ន្ទឧចាដូចមិនពេញចិត្តនឹងនយោបាយរដ្ឋមន្ត្រីប្រមាណនេះពីនយោបាយរដ្ឋមន្ត្រីអបគាត់ហាក់បីដូចជាធំមឹកណាស់ដូចជាធំក្លិនណាស់អញ្ចឹងគាត់ចង់គេចក៏ប៉ុន្តែដោយសារផលប្រយោជន៍នៃការសេពគប់ដោយសារអាទាំងវើនៃការសេពគប់ធ្វើឲ្យប្រយុទ្ធច័ន្ទឧចាហើយនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាចទៅជាមនុស្សដែលប្រព្រឹត្តទាំងវើប្រហែលគ្នាហើយធ្វើឲ្យប្រជាជនថៃដែលមិនធ្លាប់មានសិលធម៌អាក្រក់ខ្លាចទៅជាប្រជាជនមួយដែលមានការធ្វើអំពើអាក្រក់ច្រើនអាត្មាចូលស្រុកថៃពី5ដល់10ឆ្នាំមុនប្រជាជនថៃអត់មានដូចសប្តាហ៍នេះទេខកគ្នាឆ្ងាយណាស់នៅនឹងអាតនេះឯងដែលយើងព្រួយបារម្ភពីសិលធម៌អ្នកដឹកនាំហើយការលើកមកនិយាយថ្ងៃនេះពីរឿងហ៊ុនម៉ានីរឿងអីនេះចង់ទាញទន្លាក់អញ្ចេះយករឿងមួយមកឧទាហរណ៍ថាតើយើងកែឆ្នៃជាចោនៅក្នុងព្រីមួយជាមួយខ្លាដោយវិធីណាកណាចង់និយាយថាញោមនាយរដ្ឋមន្ត្រីព្រីបានដូចខ្លាសប្ងៃព្រោះយកអំណាចយកការគម្រាមហេងយកអារិញកម្លាំងរបស់ខ្លួនហ្នឹងយកទៅធ្វើបាបសត្វដទីទៀតនៅក្នុងព្រីហើយមានរឿងមួយរឿងនឹងល្អមែនទែនរឿងយុត្តិធម៌រឿងកតិយុត្តិធម៌រឿងកតិយុត្តិធម៌មានខ្លាមួយទៅដេកនឹងរូងពស់ដេកលើរូងពស់ស្រាប់តាណេញណែខ្លានឹងវាដេកលើរូងពស់មានតាបោះមួយតាបោះប្រុសខ្លាឈ្មោះតាបោះប្រុសខ្លាតាបោះប្រុសខ្លានឹងគឺដើរទៅឃើញខ្លាដេកងើបនៅលើរូងពស់ដោយសារខ្លាដេកពីលើរូងពស់ពស់ចេញមកវាចាក់ខ្លាងើបដល់ពស់ចេញមកចាក់ខ្លាងើបស្រាប់តែខ្លាងើបហើយតបោះឃើញអាណិតខ្លាដល់ពេលអាណិតខ្លាទៅប្រោះឲ្យខ្លានឹងរស់ស្រាប់តែខ្លារស់មកខ្លាគេខឹងថាអញកំពុងដេកលក់សោះឯងមកប្រោះអញស៊ីឯងខ្លាគេប្រើភាសាអញ្ចឹងតបោះខឹងសម្បាញើខ្លួនសម្រាប់ជជែកគ្នាមកសន្ទុះនាំគ្នាទៅប្តឹងសត្វដទីទៅប្តឹងជាចោដល់ប្តឹងជាចោចោស្រែកមកវិញថាខ្ញុំរស់នៅដោយសារខ្លាតាក្នុងព្រីនេះបើខ្លាមិនអុយខ្ញុំរស់ហាខ្ញុំរស់អត់បានទេមានខ្លាស៊ីតបោះអីនេះស៊ីខ្ញុំជាចចកនេះអញ្ចឹងអាត្មាមិនបញ្ចប់រឿងនេះទាំងស្រុងទេចាំទៅបញ្ចប់ឲ្យចុងក្រោយបងអស់គឺចង់មានន័យថាបើយើងខំទៅប្រឹងអប់រំមន្ត្រីថ្នាក់ក្រមទូចតាចរបស់នាយករដ្ឋមន្ត្រីគិតខ្លាចខ្លាគាត់ណាជំរឿសមានតែមួយទេសូមឲ្យចចកទាំងអស់ឈប់រស់នៅក្នុងព្រីខ្លាទៅបើចចកនឹងមិនព្រមដើរចេញពីព្រីខ្លាទេថ្ងៃណាមួយខ្លាស៊ីតបោះហើយស៊ីចចកតដដែលទេសូមអាចចកនឹងកុំភ័យថាមកពីខ្ញុំរស់នៅក្នុងព្រីខ្លានឹងខ្ញុំអត់ហ៊ានកាត់ក្តីអុយអរិញតបោះឯងឈ្នះទេហើយតបោះរោប្តឹងតាំងពីថ្មាត់រោប្តឹងតាំងពីមឹកព្រី
ទីវមរឹកទីវមរឹកនឹងប្រែមកថាទីវដារសាព្រីតបដឹងទីវដារសាព្រីតខឹងថាបោះទៀតថាខ្ញុំមិនកាត់ក្តីអើយតបោះឯងឈ្នេះហេព្រោះតបោះឯងនឹងដើរធ្វើតបៈធ្វើក្នុងព្រីខ្ញុំកាច់លើកឈើខាច់ខ្លួនអើយស្រឡះខ្ញុំអស់លីងតបោះហ្នឹងគឺព្រៀបបានដោយពួកយើងអ្នកសាពុទ្ធិមានពួកអានិញពុទ្ធអ្នកសាពុទ្ធិមាននេះយើងត្រុសត្រៃផ្លូវឲ្យគេដើរដល់បើត្រុសត្រៃផ្លូវឲ្យគេដើរស្រឡះមើលឃើញពឿអាក្រក់របស់អ្នកដឹកនឿមអាប្រព័ន្ធតិចណូឡូជីសពថ្ងៃនេះជាតបោះណាជាតបោះដែលពំភ្លឺឲ្យឃើញណាជាណេណាដល់ហើយមរឹកមរឹកព្រីហ្នឹងទេវមរឹកហ្នឹងគឺខឹងនឹងតបោះថាឯងកាច់ព្រីអញអស់ហើយអញអត់កាត់ក្តីឲ្យឯងឈ្នេះទេឲ្យខ្លាស៊ីទៅតបោះអស់សង្ឃឹមរត់ទៅទៀតជួបម្សាយអំសាយថាអើបើវាណាខុសណាត្រូវឥឡូវនឹមទៅដល់រូងខ្លាវិញមើលនឹមទៅដល់រូងខ្លាវិញហើយឲ្យខ្លានឹមទៅដល់រូងពស់វិញកណាឲ្យខ្លានឹងដេកទៅលើរូងពស់ទៅឲ្យពស់ចាក់ដល់ស្រាប់តែខ្លានឹងគេធ្វើអាងវាងអញ្ចឹងគេអាងវាងទៅដល់ទៅដេកលើរូងគេដេកអញ្ចឹងគេដេកអញ្ចឹងគេដេកដោយអាពីមុនហ្នឹងរបស់មកដាស់គេនឹងគេកំពុងដេកអញ្ចឹងគេដេកអញ្ចឹងពស់ចាញ់មកចាក់ហិនសាយប្រាប់ថានឹងហើយទាំងវើទាំងវើអយុធធัวឲ្យវាទទួលផលអញ្ចឹងហើយអញ្ចឹងក៏ម្សាយអោយតបោះដើចេញម្សាយក៏ដើចេញអញ្ចឹងអញ្ចឹងសង្គមខ្មែរនេះអ្នកណាដែលជាតបោះសពថ្ងៃអ្នកណាដែលជាអីសេសពថ្ងៃរូងពោះសារថ្ងៃនេះគឺគាត់ធ្វើខ្លួនគាត់ខ្លាក៏ខ្លួនគាត់ហើយអ្នកណាដែលជាតបោះអង្គការសហជីវជាតិសហគមន៍អឺរ៉ុបនិងអាមេរិកអញ្ចឹងបើពលរដ្ឋខ្មែរយើងធ្វើជាតបោះផងធ្វើជាអ្នកប្តឹងតបោះផងអោយផ្លេកពីរឿងបន្តិចដើម្បីអោយតបោះអោអោយនេះគេទៅជួយសុំទោះរឿងនេះនិយាយច្រឡំបន្តិចជនជាតិខ្មែរជាតបោះហើយអរិញនេះមកជប់រឿងនេះវានិយាយពាក្យគ្នាបន្តិចអាត្មាខ្មែរមកតបោះទៅប្តឹងទៅប្តឹងសាយអូខេអ៊ំសាយនឹងគឺសហគមន៍អឺរ៉ុបអាមេរិកហើយនឹងអង្គការសហជីវជាតិអ្នកកាត់ក្តីអ្នកកាត់ក្តីហើយតបោះនឹងគឺខ្មែរដែលរងគ្រោះដោយសារប្រោះអោយមានន័យថាខ្មែរបានផ្ដល់អំណាចអោយហ៊ុនសែនធំហើយអោយអ្នកកាន់អំណាចធំហើយបែរមកចង់ខំឯងទីនឯងធ្វើអោយគ្នាធ្វើអោយឯងរស់សោះហ្នឹងសູ້ថាអំណាចដែលបានមកកាន់រឿងហើយដែលមកធ្វើអ្នកមានអ្នកបានធ្លាប់លេខខរឹតចាញ់ពីព្រីស៊ីបាយនឹងកមែលសោះហ្នឹងក៏មកធ្វើបាបតបោះម្លេះហើយក្រែងខ្មែរអ្នកគឹមត្រោតទេក្រែងខ្មែរអ្នកលើកដៃសំពះថាឯងជាទាវដាដល់គ្រាន់តែគ្នាថាឯងទីងមុខម្ដងឯងខឹងគ្នាម្លេះវ៉ៃដល់ឥឡូវដល់យើងយើងឈប់ហៅឯងទីដាហើយយើងថាឯងបរោះខ្លាចនឹងឯងទីងមុខម្ដងហើយដល់ឯងខឹងគ្នាម្លេះអញ្ចឹងយើងធ្វើខ្លួនជាតាបោះមកប្តឹងម្សាយអញ្ចឹងបើម្សាយទាំងអស់នឹងចុះទៅតាបោះនឹងដេកងឹមរុងពោះឯងខ្លានឹងដេកងឹមរុងពោះហើយអញ្ចឹងសូមឲ្យញាតិញោមជន់រួមជាតិទាំងអស់តាំងខ្លួនជាតាបោះតាបោះប្តឹងម្សាយដើម្បីឲ្យគេចុះទៅដោះស្រាយហើយយ៉ាងណាមិញការដែលមានបំណងចង់ចរចារបស់អ្នកប្រជាធិបតេយ្យថ្មអត់ថាគណៈបកណាទេអ្នកណាក៏ដោយអ້ອຍទៅអ្នកជាប្រជាធិបតេយ្យមុននឹងទៅចរចាជាមួយនឹងខ្លាមុនទៅជាជែកជាមួយនឹងខ្លាសូមកុំធ្វើខ្លួនជាចចកបើសិនជាចង់ទៅចរចាជាមួយខ្លាបើមិនអាចទៅម្នាក់ឯងបានសូមពឹងតបោះនឹងសាយដើមអីអ້ອຍតបោះនឹងសាយនឹងទៅកាត់ក្តីបើតបោះនឹងសាយទៅកាត់ក្តីបានត្រឹមត្រូវមរឹកគីមរឹកគីទាំងឡាយដែលរស់នៅក្នុងព្រៃខ្មែរបានសុខសាន្តអស់គ្នាបើពុំដូច្នោះទេអាត្មាក៏អារិញក្លាស៊ីអារិញទៅចកក៏ក្លាស៊ីអាសัตว์ទូចសัตว์ធំនៅក្នុងព្រៃខ្មែរសំដូចលុំឌិតកែមលីថាជួនជាតិខ្មែរយើងសពថ្ងៃព្រៀបបានដូចជាសัตว์ដែលកំពុងទៅរស់នៅក្នុងសួនសัตว์សាហាវសัตว์សាហាវស៊ីអត់មានរឹសទេហើយត្រឡប់មកនឹងទាំងធ្វើអស់នេះវិញបើយើងបណ្ដេតបណ្ដោយមិនប្រឹងយកយុទ្ធធัวហើយញោមអគ្គមហាសេនាបតីដែលជួរបស់អាត្មានេះមិនព្រមចាត់ការតកូលហ៊ុនទេអសីហានឹងបង្ហោះពុទ្ធមានទាំងអស់រឿងអាត្មាអរគុណណាស់ដែលអសីហាផ្ដល់យុទ្ធធម៌ឲ្យមកពេលពីដើមមិញអសីហាបង្ហោះតែរឿងគណៈបពប្រឆាំងបង្ហោះតែរឿងអង្គការសង្គមស៊ីវិលដល់ឥឡូវអសីហាវាខឹងវាបដៅកូនបានវាបង្ហោះហារឿងកូនខ្លួនឯងបណ្ដោយចឹងមានថាអសីហាពេលនេះគឺជាមនុស្សល្អអសីហាដើរទូមនុស្សខូចផងដើរទូមនុស្សសុភាផងអញ្ចឹងសូមសិហានេះសិហាខុសគ្នាដឹងប្រគុណម្ចាស់សិហាតមួយហ្នឹងដែលមានសិហាមកពីណាយើងមើលចំនួនសម្ដេចសិអនុនិងតារួមរឹតហ្នឹងរួមរឹតហ្នឹងគឺតាសិអនុហ្នឹងហើយដល់ពេលរែងសិអនុងាប់ក៏ងាប់តារួមរឹតដែលមានរួមរឹតណាមកទៀតហើយសិហារឿងហ្នឹងគឺទូអង្គមនុស្សតមួយហ្នឹងឯងស្ដាប់ក៏ខ្លួនឯងអាបញ្ជូនពួកដែលមានក៏ខ្លួនឯងប៉ុន្តែហេតុអីបានរឿងផ្ទុះហ៊ុនម៉ានីរឿងខំគីខំឯងហ្នឹងហើយអាត្មាសិក្សាមើលពីមនុស្សពីចិត្តសាស្ត្រមនុស្សទូទៅហេតុអីបានវា
วกาเรื่องคังสมบาที่ทำมนุษย์มีนรูปรูปมนุษย์นึ่งมีนรูปให้ปานธรรมะปนึกมือนึ่งเมงมันเนี่ยเราตีกรงปารีเดลมีนรูปลูกอ้อยกูดโฮบอาหารู้ใจโยดายลูกเมือดเบิ่มบานลูกเมือดได้ยันลุ่มโฮบรู้ใจเวรถตะวันตกตึกรถตะเวลูกอ้อยกูดอ๋อมวิญญาณเคลียร์ที่โฮบติดวกาดรูปจังมันธรรมะศึกษาเมื่อปีรูประบอกมนุษย์นี่นะรูปเฮงซาก็เกิดนกนองเจ็ดมนุษย์อารูปตัวตูเตียนอาหารมันจะแอดก็เกิดนกนองเจ็ดมนุษย์จังระไงนี่ตะโกนหุ่นเกิดรูปเอาปุ๊กเกิดรูปเคลียนไหนโกนเกิดรูปดมุกกามเฮ้ยโยมนิโยดนตรีถ้าบาร์ซันเกียตะโกนหุ่นปะปรึ่นเปลือกกระคือมันเลือกเลงตัวจะกินนกนองวงตะโกนหุ่นก็ได้ตั้งปีลูกนิโยรันตรีมีนภาษาหนึ่งหม้อเฮ้ยประตัวปีมีนเรื่องใบเทียหนึ่งหม้ออัดมีนลือโซลูกนิโยรันตรีหุ่นสายมีนปฏิกรรมไอ้มันมัดน่าสะเมนเทนเกิดประกาศมุนเพจิกันหลักแห่มุนนัดเทียเรื่องกันนะเกิดทาเกิดอ่อนบานได้โกนหาวโกนหาวเจ้ามุนทิศนั่งไงนั่งแต่เกิดหาวโกนเจ้าเกิดมุนยัยกระทานเนี่ยหน้าแดนยัยทาอ้อยตะมีนสำรอให้จีหิมพดปีเนี่ยทมจึงชมปกุรโกนเจ้าขยมใหญ่เกิดสู้โรให้เกิดธาดาคิวกันยรุษให้หนึ่งกึดเมงให้โสมอ้อยคิวกันยรุษหนึ่งกึดเมงเตรียมคลุ้นรองกลวยให้ตาอันไตตีละใส่หาเป็นใจตั้งอ้อนั่นไงไงเนี่ยเป็นใจหุ่นมันนีมวยบ่เหมือนตุ๊บตัวบ่เหมือนรอยยุติทั่วอ้อยเนี่ยได้หุ่นมันนีเธอบาปเทไงกรอยติดคิวกันยรุษเตรียมคลุ้นให้เราบ่นัดนี่กี่บ่มเชียบติดเวียมาตั้งหมดนะบ่กี่เชียบกระนั้นทากี่ตุ๊บโรกันเลงจุยเลี้ยคลาบ่ทำเชียบเทอายุแต่ทั่วเวียนหนึ่งรีเรียลดาลต่อดอลมนุกรุบขณีย์ยังสังคมมวยนี้เกี่ยสังคมจองปีต่อวินขณีย์ดำไปกุมอ้อยสังคมนี้จองปีต่อวินขณีย์เกี่ยกุมนึกได้โยมบันเมียนสมนูสู่มกันอัตมาธาเตยยังกูดอกสไลด์โดยวิธีน่ะดอกสไลด์ตีมวยส้มอ้อยจะเจาะต้องเอารถเจงปีปรีก้มปนเรือคลาต่อตัดติดก้มเดินตรงโยสัตตุสัตทมอ้อยคลาซีก็ปนเตยเจาะเบอร์จะเจาะต้องเอาหนังบานเมียนบานรู้เรียนมีชีวิตรอดไงนั่นคือโดยสารลดกราบคลาหนึ่งไอ้เธอทุกบทเส้นชีพกวาดมันมีนต่ำเนี่ยต่ำนองชีมวยคลาหนึ่งเต้ก็ดูชีมันดังดอสไลแบบน่ะหรือมวยกบปุกกวาดทลอบหายตาเฟื่องยังไม่ดำไปไอ้รถเจงเปียต่ำลอบหนึ่งบ้านน่ะพี่ปลุกทลอบบินมุกมีนมอดหายทวีตบัตแต่ผมปองสำเลงฟื้นบาปเนี่ยกับไซด์ดูเข้มกันหน้าฟื้นบาปไอ้กระดอยเจาะกับปันได้จุ่มปูมุกคลาต้องลุดกราบสังไอหนึ่งหายการเดือดลุดกราบก็เชตบานพอลคลาเจ๊ใจใส่มาเอาเจาะนั่งซีได้เตอร์ตีมุ้ยทำไมยืนโยจิอุติหอพรีได้เจาะเนาจุ่มมุ้ยคลาสับไงนี่เจนไอซีบานตะคลาเตจนไอเซนเซนซีเลงบานให้มาอุติหอไม่ปื้อปุกลุยกิรุษปันเดอร์ปันเดอร์นึงเจจันในเจจ่อได้นะเมียนจันในคลาได้นะปรีเชยเจจันในเจจ่อได้นะให้อารึงเทิมปื้อปุกลุยโยปซีโยไอตามซาตามไอเจจันในเจจ่อได้นะอารึงนำรถป่วนรบบดังแกชันในรบบกีมีรบบไอนึงปวดรถคังสบายชื่อคลังเต้าวิชบไอรถปันเลกีมีไอเต้านึงเจจันในเจจ่อได้นะรถตามปรุงแดงตามไอนะโดยฉะนั้นโซมจะเจาะต้องอ่อนนึงมีตาปนึกมือท่าขนมปรีนึงไว้เล้งเมียนจะในตีร้ายกรมเตรียมรั่วโซมต่อสำลังมือปรีทำไมปรีคือปรีไปเชติปไตยเอ็นนึงเกรงไว้เมียนจีเจียดไว้เมียนสับตู้สับต้มเกรงวิอัตเตอร์หูปีเต้โซมเย็นโยมมีตาขึ้นจังทำไมปรีทิพย์เรื่องได้โดยสารทำไมท่าจะเจาะนึงโดยสารไว้เมียนเรื่องตาบอกปลอกคลาจังตลอดโมนึงสังกุมมนุวิ่งบะเย็นโยมมันดอกจัดอวิเดลเนี่ยกรมอายุบ้านเวียกเบ้อมูลฐานขนมการู้เหยไหนกิจแต่รึดปีลื้อปันแต่ธรรมามือเคยทานอยู่ดนไปสองไงอาเทียนวายกรมเองปลุกกรมคือเชี่ยมูลฐานกรึ๊บเบอร์ปุกกรมรู้หรืออาลือบาจึงเชียงเรื่องไงเกิดวายตาลือลือวายลือลือเซอร์เซอร์ประมาณเนี่ยนั่งในลือนั่งหรือก็วายปุกธนาเขตปุกธนาคุมหนึ่งพุ่มปอลกาดเดลอ้อยกับเชอร์ดเดลเลยเดลปันแต่เบอร์เชอร์ขมายอ่อนแต่เฮ้ปุ่นเนี่ยแดงแรงทมระไงเธอเทียนก็ด้อยเธอมีคุ้มก็ด้อยคือปึ้งบานลุ่ยได้ปึ้งบานลุ่ยปรีไอ้เล่าปรีอ้อได้อดหางเชงเองจะเจาะสีเอ้ยเต้าเข้าใจไหมจังส้มเย็นโยมต้องอ้อมีตาขึ้นให้ส้มเย็นโยมได้จีมันไตรขนมสังกุมขมายปัจจุบันนี้นะมีตาขึ้นท่าอมนัยได้ยืนเถื่อมันอายโยเต้าปนดอกขนมแบดงโกนระบายยืนไงบาสันเกียโกนระบายยืงวิไอเทิมเปลือกเกราะโดยยืงบ้านนะ
ลือไปพบลูกนี่คืออดบาโยเนี่ยนายคือโยตะโกนกี่เถิงอ้อให้บาสันตะโกนไอเธอโดยอุติหอบะโกนเธอโดยยืงนะบาสันตะโกนคลาหานโดยดิกรบุรุษเตยทวายโยปปวนมาโรยอ้อยโกนโดยอัตมาดำใบดอกตรายจีรอัตมาปนโดยปนอัตมาเวมจื้อตะโกนอัตมาหนึ่งไปเธอโดยอัตมาจินรันโปขอบคุณนะอันเลยนี่ยืงใหญ่นั่นก็เชื่อเสมอมาตั้งปีเนี่ยเองอันเลยนี่มีนลูกไฮวานาปีจะปนมาก็รุ่งจำเสมอมาตั้งปีกาพไซวิชิวมาบันเลยฮะเลยส่งชื่อลูกวานามีนสำนัวมีนมาเตะอยู่บอลไอ้ลูกไฮโจลบยืงตั้งแต่ปียืงติดใจขึ้นในอันปีเรื่องติงมูมาเลยป่ะวานาส่งชื่อบ่าส่งฝ่ายกุ้มประดิษฐ์คนบุญติ้งนั่งส่งอยู่ตัวผู้ชนชนบ้านนั่งอยู่ปลอดมาตุ่มจังพบโลกง้อคงได้บ้างตามปัจจัยนั่งขยมมีนจำหนับรอบปีเหลืองดัดติงโมงนั่งได้ปีผัวท่าขยมกึศท่าลูกอยู่ดอมไตคนแสนนั่งกอดโจจัดแข่งไปยิมเรือนนั่งคลังคลานนะได้นั่งโดยกระจายกระลามชุกติดฟื้นวิธีบอลตรอนสมชุกสมใจในแขกซิมเรียบไอจังจังจำหน่อยจังอ้อนนั่งหายได้ช่วยควดข้างสบายจมวันนึงเชียร์ปลอดหนึ่งปัตย์จมพุขยมขนมนิ่มขยมเชียร์เชียร์ปลอดขมันในประเทศญี่ปุ่นคือขยมสนาสมัยลุงในยุโรปเตรียมสายนั้นทัวร์การส่งตุ๊กเชื้อสาเทียนนะแต่เอาเชียร์ปลอดขมันออสเตรเลียให้เบอร์เซนจิคอดมันพร้อมทัวร์การส่งตุ๊กเชื้อสาเทียนนะเต้ขยมในทางประเทศญี่ปุ่นนั้นหนึ่งหากการจมวันนึงเชียร์ปลอดขมันโดยเตี้ยทัวร์รุกติงโมนั้นดับดุขณีจังได้บ้างอันนั้นคือจำนวนมวยฮาวจะป้อนตัวนั่งจำนวนเช่นเช่นติดบักยมเมียนภายจิตปีจำนวนแทนเจียดจะต้องตัวนั่งสัตว์โจโจบ่าตามการปัตเตอร์นั่งคือยมโยคุยท่าสอบทั้งไงนั่งสัตว์จะสมเชิงวันน่ะบ่าโดยเชี่ยสัตว์โจโจจังยังคือคุยท่าหัวไงนั่งสัตว์คลานั่งดับตอนดับโบมีนปีศาจโจ้ฉลาดนะจังไห้อยากไว้ได้ก็ปอดกับปงเทือสับไงนั่นไงคือสับสังแต่จีศาจโจ้ได้เนี่ยประชาอยู่บ้านเลยจังคือเกี่ยรุ่นกอดอ่อยดอลจำนวนมวยได้เกี่ยยืนลงเต้าพวกเนี่ยได้เนื้อปีกรายกอดนั่นคือเกี่ยตรอมแรงบ้านนั่งเฟอร์จะหายงขนองหรือบอกกอดได้จังไห้อยากไว้ได้เกี่ยรอประชานั่นคือสับสังแต่จีจำนวนแต่ทั่วกอดดาตัวโจ้แต่ต้องอ้อนนั่งเอาไว้ได้เข้มยูเคยมาจำนวนหนึ่งไห้แปะป้อนตัวนั่งแกงเฮกกลุ่มพวกเฟซบุ๊กหรือบอกโกลด์หรือบอกควอตนั่งตามการเปิดเติร์นคือขวัญเชื่อครมทัวร์การสมุยครมอ่ะใส่ไฮนั่งคือกีในในเลือบพวกโลกนั่งมันทับที่ญี่ปุ่นเต็มเลยเชื่อมันไอเมียนดาตเพียบเตอร์ลุยแอคเคาท์หรือการในเฟซบุ๊กหรือบอกบุคคลอ่ะบ้านในเมียนแต่ขนมปฏิกรรมเชียร์มวยจังกรมการเงินนั่งคือควอตทุนตรวนนั่งอ่ะถึงเวอร์ทาวตีหรือบอกครมใส่ไฮนั่งจังให้กวาดตอมเลยบ้านตรงจุดหน่อยนั่นคือกวาดให้ account บอกคนมานี้ดำใบบอกกระดับเรื่องหนึ่งจังคือขยมกึศแทสัตว์โจนั่นกวาดตัวโจให้กวาดเหมือนดังเมียนไอ้ถ้วยจังกวาดรุ่นสัตว์คลานอ่อยเวียตัวโจให้ขยมถึงคำท่านในน้องแต่กระดาษน้ำนั่งสัตว์คลานนั่งหนึ่งออกฤทธิ์ได้ไปหนึ่งคลายจิ้มหรือกำแสคลายจังคือยังอ่านหลักโดบ้านที่จีนยังหนึ่งเมียนการุ่นในจมูกพิเนียบานยังสกัดลมรุ่มมันเนียบานนี่คือจะจมลอยแต่เขียวเหมียนบ้างสมอกุลบัดอกุลวันนะได้ให้สมภัยตัวฟ้องได้ได้ตกอ้อยวันนะจำจิตปีมองให้ปีประทักษ์สันตินีโรควิธีดำไปเอาวันนะโจลมันบานซะอกุลทำปนัยเซียงทรงจมริบลีฮะเลยนี่ยังเมียนเนี่ยชอบจมวยหนึ่งเนี่ยหายโจลมันเนี่ยเทียดคือลุนทุจราบ่ะลุกทุจราสุ่มจึงปีขาดบันทีเมียนเจย์สุ่มจึงด่าสมนัวรุ่มมวยก็เมียนมาเตะอยู่บอลอย่างนั้นโดยใครบัดบ่าออกคนมันเขียนแม่สมนู้กันผมกับปาคนดาวปองจ้าคุณติ้งนั่งฟังจุดรู้ดาวหลุดจนจนบ้าบ่าจิมิสูก็เกิดจังรับมาถึงอ้อได้ในกราฟติ้งช่องติ้งต้องเรียกออกเงียบนั่นกลางการเงินฮัลโหลบ้านบ้านสมชื่นบ้านสมชื่นลูกเราฮัลโหลบ้านบ้านยังมาเนื่องจากงอนติดจังทาทางอยู่ที่ทางตลาดกาโดยกัดกระไดถ่ายไปทัวร์นั่งแต่ตลาดกาไม่กินเนี่ยกัดเพลิงเอาไปจุดไฟสลับเอาไม้สลับอีกนี่ตลาดกานั่งอันนี้ต้องต้องทำอนาคตต้องกลายกลายอนาคตเกิดเพราะเรื่องไอ้คือในตลาดกาไหมคือแต่ละตึกละตึกเจ้าแต่ไม่เจ้าแต่ไม่กุศลเจ้าแบบยังเนาะ
យ៉ាងដូចតែគាត់ណាគេឆ្លត់ទៅលើសមុទ្រហ្នឹងក៏ចោលទៅដែរពីគ្នាអ្នកប្តឹងទៅខំណានេះខាងតឡាការនោះគេដាក់ទឹកប្រយោជន៍ទៅនេះឲ្យតឡាការទៅលើនេះបាទអរគុណលោករ៉ាស់បាទបណ្ឌិតជគុណយើងបានឃើញទាំងអស់គ្នាហើយហើយអ្នកណាក៏លើកឡើងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយតាមពិតទៅប្រទេសផ្ដាច់ការភៀកច្រើននៅលើពិភពលោកតែងតែយកប្រព័ន្ធតុលាការនឹងឯងដើម្បីយកមកធ្វើទុកបុកម្នេញទៅអ្នកទាំងឡាយណាដែលប្រឆាំងនឹងខ្លួនដូចនេះសំនួរលោកធុចរាតើពួកគាត់នឹងទទួលទោសទណ្ឌបែបណាដែរទេបើសិនជារបបផ្ដាច់ការនេះរលំរលាយទៅពូជនិនពូមិនចាំបបាក់របបផ្ដាច់ការនេះរលំរលាយទេហើយព្រះរាជញាចៅក្រមហើយនឹងតឡាការនឹងសត្វតែចចកហើយនៅក្នុងព្រីនេះគឺជាព្រីរបស់ខ្លាយ៉ាងណាក៏ដោយដើម្បីឲ្យចចកបាននៅបានទើបលខំរុយចណីឲ្យខ្លាស៊ីអញ្ចឹងអាកាត់ក្តីកាត់អីកាត់បំពេញចិត្តខ្លាទេរំលាយគណៈបកសង្គ្រោះជាតិក្តីរំលាយចាប់អ្នកស្នេហាជាតិដាក់គុកក្តីក៏សត្វតែជាការយកចណីឲ្យខ្លាស៊ីហើយសູ່ថាបាបកម្មមានយ៉ាងម៉េចដែរអាត្មាបានឮពីខាងដើមឯងទិដ្ឋធម្មវេជនីកម្មខាងដើមគឺថាកម្មដែលហុចផលទឿនហនឬក៏ទួនភ្នែកកម្មដែលហុចផលទឿនភ្នែកតួអង្គដូចជាក្រុមអ្នកមានអំណាចខំប្រឹងចោតប្រកាន់កឹមសខាជាមួយនឹងអ្នកក្មេងស្រីម្នាក់ហ្នឹងហើយបន្ទាប់មកទៀតចាប់អ្នកសង្គមស៊ីវិលដាក់គុក5នាក់ដោយសាររឿងជួយលួយជួយជន់រងគ្រោះប៉ុន្តែចុងក្រោយធ្លាក់លើកូនខ្លួនឯងដល់ធ្លាក់លើកូនខ្លួនឯងវាអត់មានចម្លើយនេះតួអង្គហ៊ុនម៉ាណីជាចម្លើយមួយទិដ្ឋធម្មកថាឲ្យទន់ភ្នែកហើយហើយមួយទៀតពុកតឡាការនេះមិនចាំប្របាក់ជាតិក្រយទេក្នុងជាតិបច្ចុប្បន្នគឺកាត់មានរងគ្រោះ2រងគ្រោះទី1គឺរងគ្រោះពីការខឹងសម្បារមហាមហាជនរងគ្រោះទី2គឺដោយសារអំណាចទៅប្រជាជននឹងមិនផ្ដាល់តម្លៃឲ្យទីទេអញ្ចឹងយើងបានបាត់បង់កិត្តិយសស្លាប់កិត្តិយសក្នុងជីវិតបច្ចុប្បន្នហើយច្បាប់ដែលចូលជាធរមានច្បាប់ពុទ្ធប្រកាសគេនឹងកាត់ទូកឹតនៅថ្ងៃណាមួយហើយទីពីរថ្ងៃគាត់អស់ជីវិតទៅតាមច្បាប់ពុទ្ធសាសនាពួកគាត់ទាំងអស់នោះសត្វតែទទួលរងនៅអំពើអយុត្តិធម៌ដោយសារគាត់បានធ្វើកម្មអកុសលអញ្ចឹងអ្នកទាំងឡាយណាទោះជាអ្នកមើលមន្ត្រីក៏ដោយអោយតែមានកម្មអកុសលក្នុងជីវិតប្រជាជនសត្វតែជាអ្នកទទួលរងគ្រោះទាំងអស់តាមច្បាប់ពុទ្ធសាសនាចិនដានពុះកណាប្រគុណម្ចាស់ឥឡូវយើងបកទៅរឿងដែលយើងទៅជែកគ្នាមិនទាន់ចប់បន្តិចវិញដែលតកតងទៅរឿងការដុតទីងមងនេះខ្ញុំកណាគ្រាន់តែចង់សួរប៉ុណ្ណេះទេត្រង់ថាបើតាមផ្លូវលោកការដុតទីងមងនេះមានន័យថាមានចែងនៅក្នុងរដ្ឋធម្មនុញ្ញអំពីសិទ្ធិមនុស្សការដុតទីងមងការធ្វើបាតកម្មដោយដុតទីងមងការធ្វើបាតកម្មដោយលើកបដាអីនេះគឺជាសិទ្ធិជាសកលក៏ប៉ុន្តែចុះតាមផ្លូវធម៌វិញការដុតទីងមងដែលធ្វើឲ្យអ្នកដតីឈឺចាប់អីហ្នឹងថាតើនឹងធ្វើឲ្យប៉ះពាល់អីបែបណាដែរដល់អាចបាបទទួលបាបកម្មទេលោកអ្នកទាំងឡាយណាដែលទៅដុតទីងមងហើយឧទាហរណ៍ថាដុតទីងមងធ្វើឲ្យលោកនាយករដ្ឋមន្ត្រីឈឺចាប់អីជាដើមកម្មរបស់នាយករដ្ឋមន្ត្រីហ្នឹងមិនអាចកម្មអកុសលមនុស្សដតីអត់ទទួលបានទេកម្មដែលនាយករដ្ឋមន្ត្រីធ្វើអាក្រក់ហ្នឹងគឺទទួលខ្លួនគាត់មិនពោកម្មពន្ធុហ្នឹងកម្មជាផៅពួងរបស់នាយករដ្ឋមន្ត្រីណាមិនបោះយើងទេដូច្នេះការសម្ដែងមតិរបស់ញាតិញោមថ្មថាជាជំរឹះមួយល្អយើងប្រើពាក្យថ្មីថ្មថា spiritual revolution អញ្ចឹងសូមអោយញាតិញោមជនរួមជាតិខ្មែរយើងដែលយើងធ្វើបដិវត្តផ្លាស់ប្ដូរផ្នត់គណិតសង្គមខ្មែរយើងឲ្យផ្លាស់ប្ដូររបបមានផ្នត់គណិតទេផ្លាស់ប្ដូររបបក្នុងសង្គមខ្មែរយើងនេះយើងផ្លាស់ប្ដូរតាមច្បាប់មិនបានផ្លាស់ប្ដូរតាមសេចក្តីថ្លែងការណ៍សកលមិនបានសូមអោយញាតិញោមជនរួមជាតិខ្មែរយើងងាកមកមើលការផ្លាស់ប្ដូររបបតាមរយៈជំនឿអង់គ្លេសហៅថា spiritual revolution spiritual revolution spiritual revolution បដិវត្តន៍នៃជំនឿអញ្ចឹងបើសិនយើងទាញរបស់នឹងយកមកជឿយកមកអនុវត្តវិញវានឹងคล้ายទៅជាខ្លាដេកនៅលើរូងពស់អញ្ចឹងយើងដុតទីងមោងនេះគឺជារូងពស់ដុតទៅពស់នឹងចឹកនយោរដ្ឋមន្ត្រីហើយអញ្ចឹងបើយើងមិនធ្វើជាពស់ទៅចឹកគាត់ទេនយោរដ្ឋមន្ត្រីនឹងមិនភ្ញាក់ខ្លួនទេហើយគាត់បានស្លាប់ប្រជាប្រិយគាត់បានស្លាប់កិត្តិយសក្នុងនាមជានាយករដ្ឋមន្ត្រីប្រើសម្ដីមិនសមរម្យបើសិនយើងទាំងអស់គ្នាមិនប្រែរូបគាត់ទេប្រែរូបតាមរយៈដុតទីងមងគ្រាន់តែយើងចាប់ផ្ដុំដុតទីងមងរយៈពេល3ថ្ងៃនាយករដ្ឋមន្ត្រីអត់មានតវ៉ាឬប្រជាប្រដ្ឋរបស់ខ្លួនហើយការតវ៉ាតស៊ូមតិគ្រាន់តែជាការបង្ហាញរូបភាពមើលទៅរៀងហឹង្សាតែមិនប៉ះហឹង្សាលើអ្នកណាមិនមានទូសទេមិនទទួលផលកម្មអីទេមិនទទួលផលកម្មអីទេព្រោះយើងរងកម្មវាមានយើងអ្នកទទួលផលកម្មឯខ្មែរអ្នករងកម្មដោយសារអ្នកដឹកនាំធ្វើទង្វើអាក្រក់មកលើយើងគ្រាន់តែទៀមទានិងបដិសេធមិនទទួលយកកម្មដែលអ្នកធំធ្វើ
គណៈខ្ញុំគណៈសូមកាត់លេខាប្រគុណម្ចាស់បន្តិចពីព្រោះថាយើងមាន breaking news មួយដែលហៅថាជាព័ត៌មានថ្មីបំផុតដែលប៉ះពាល់ទៅនឹងនយោបាយនៅប្រទេសកម្ពុជាបាទហើយព័ត៌មានថ្មីដែលយើងទទួលបាននោះគឺថាសេតវិមានប្រធានាធិបតីអាមេរិកនឹងនៅមុននេះបន្តិចនឹងបានប្រកាសថាផ្អាកឬផ្ដាច់ជំនួយយោធាជំនួយអភិវឌ្ឍទាំងស្រុងទៅរបបលោកហ៊ុនសែនដោយសារតែរបបនេះបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាទទោះជាយ៉ាងណាក៏ដោយសេតវិមានថាអាមេរិកនឹងនៅតែបន្តគ្រប់គ្រងពលរដ្ឋកម្ពុជារួមមានបញ្ហាសុខភាពកសិកម្មការដោះមីននិងការជួយលើកស្ទួយអង្គការសង្គមស៊ីវិលនិងបញ្ហាសំខាន់សំខាន់មួយចំនួនទៀតបាទការប្រកាសថ្កោលទោសរបស់លោកនេះរបស់ប្រធានាធិបតីនៃសហរដ្ឋអាមេរិកដែលចេញពីសេតវិវាននេះគឺស្របពេលទៅនឹងសហគមន៍អឺរ៉ុបក៏បានប្រកាសថាខ្លួនគ្មានជំរើសអ្វីក្រៅតែពីដាក់ទណ្ឌកម្មទេឥឡូវនេះសហរដ្ឋអាមេរិកបានប្រកាសហើយថាដាក់ទណ្ឌកម្មបាទដាក់ទណ្ឌកម្មផ្ដាច់ជំនួយសេតផ្ដាច់ជំនួយខាងយោធាទាំងស្រុងផ្ដាច់ជំនួយខាងអភិវឌ្ឍទាំងស្រុងប្រគុណម្ចាស់មានពោចិនរ៉ាន់ពោនេះហើយដែលជាលទ្ធផលនៃការប្រព្រឹត្តអំពើអាក្រក់ដែលញោមសួរអាត្មាមិញថាអ້ອຍផលពីណាឡើយកំពុងអ້ອຍកណាផលកំពុងអ້ອຍអញ្ចឹងបើសិនជាអ្នកដឹកនាំមិនពិចារណាដកខ្លួនមកជជែកគ្នាមកផ្ដោះសេចក្តីសុខក្នុងនាមប្រពុតទេសូមផ្ចាផ្សាភ្ជាប់ទៅជាមួយនឹងពួកចចកបន្តិចត្រង់ថាពួកកើតទាំងអស់នេះបើសិនជាមួយរលំបើខ្លារត់ចេញពីព្រីចចកនឹងមិនមែនរស់បានដោយសុខទេពោះកចកចចកឈប់ចកខ្លាហើយនៅពេលនេះពោះចកចចកម្ដងដូច្នេះសូមញោមទាំងអស់គ្នាដែលជាពរិយអាញាជាតឡាកាជាស្អីស្អីទាំងអស់បើពួកពលិទ្ធហាននឹងសូមមេត្តាពិចារណាអាត្មានៅតែជំរុញថាយើងនៅមានជំនឿក្នុងនាមជាពលរដ្ឋខ្មែរម្នាក់យើងអាចជួយពង្រួបពង្រួមគ្នាបន្តិចម្នាក់បន្តិចម្នាក់ដើម្បីបញ្ចប់រឿងចងកនុំចងពីចងអាឃាតឬវាងខ្មែរនិងខ្មែរព្រោះយើងចោតខ្មែរខ្មាំងនឹងវារឿបសត្វវត្តមកហើយហើយយើងទៅនឹមគ្នាទៅវៃខ្មាំងត្រូវខ្មែរងើបនឹងក្បាលគោជើងលើគ្នាសពថ្ងៃនេះនៅបឹងជើងឯកក្តីរែងនៅរែងស្រាក់មន្ទីរទូលស្លេងក្តីដូច្នេះយើងបត់ពិសោធន៍គ្រប់គ្រាន់ហើយយើងមិនគូបន្តវៃខ្មាំងត្រូវខ្មែរតទៅទៀតទេគូតែចាប់ដើមធ្វើការហើយដើម្បីចាប់ដើមធ្វើការពង្រួបពង្រួមឲ្យខ្មែរបានសុខហើយយើងរស់នៅប្រកបដោយសុខដុមរមនាស្មើភាពគ្នាទោះតែយើងទាំងអស់គ្នាឈប់ធ្វើជាចោបរើខ្លាទៅអាត្មានៅតែប្រើភាសាដដែលដដែលនឹងបើសិនយើងមិនព្រមដើរចេញពីសមរភូមិនេះទេមិនមែនលិចលួងជាតិអាត្មាហើយរងគ្រោះតាអាត្មាម្អងឯងទេអាត្មាអត់ទាន់មានកូនមកមួយទេចិនរ៉ាន់ពូហើយពួកឯងកូនផងសហាយផងហើយអ្នករងគ្រោះរងដោយទាំងអស់ប៉ុណ្ណេះចិនរ៉ាន់ពូហ្នឹងដែលអាត្មាថាសូមនិយាយដោយរៀងថាអាត្មាលប់ក៏ថាបាននិយាយជាដូចនេះក៏ប៉ុន្តែសូមពិចារណាញាតិញោមគិតមើលឲ្យស៊ីជម្រៅបន្តិចមើលបើរងគ្រោះអាត្មាវាមិននេះឯងវាអត់ទាន់មានអីជាបសាច់ជាបឈាមទេអញ្ចឹងអ្នកដែលរងគ្រោះគឺជាចៅរបស់ញាតិញោមជាក្មួយរបស់ញាតិញោមជាសាច់សាលោហិតរបស់ញាតិញោមបើសាច់សាលោហិតរបស់ញាតិញោមត្រូវបានរងអំពើអយុត្តិធម៌ដោយសាររបបដែលញោមកំពុងកាន់នៅនឹងដៃតើញោមជាមនុស្សអកតញ្ញូឬក៏ញោមជាមនុស្សមានមេត្តាធម៌ឬក៏ញោមជាសហាវដូចខ្លះអញ្ចឹងបើសិនជាអំណាចនៅក្នុងដៃញោមហើយបណ្តោយឲ្យចៅស្រីរបស់ញោមរងអំពើអយុត្តិធម៌បណ្តោយឲ្យកូនរបស់ញោមរងអំពើអយុត្តិធម៌ញោមជាឪពុកយ៉ាងម៉េចដែរញោមតឡាកាញោមអញ្ញាធោពលិទ្ធិហានសូមមេត្តាពិចារណាយកចិត្តមកគិតអាកលែងនេះផងពួកញោមទាំងអស់គ្នានឹងសំបីចាស់ផែលជាមៀបហើយប្រពន្ធ3 4ដូច្នេះវាបបព្រិតធៀបនឹងអាត្មាមានអីអាត្មាអត់ទឿនដូចផងហើយវាអាត្មាប៉ុណ្ណេះហើយមិនទឿនមានអីឯងច្រើនណាស់ហើយអរគុណប្រគុណម្ចាស់យើងដល់មកហើយខ្ញុំកណាសូមថ្លែងអំណរប្រគុណដល់ប្រគុណម្ចាស់ដែលមានដេកាយ៉ាងក្បោះក្បាយខ្ញុំកណាដែលជាអ្នកសម្របសម្រួលនឹងជួបពេលខ្លះនឹងភាំងអត់ចង់រោសំនួរណាសួរបានទេឥឡូវជក់ស្ដាប់ប្រគុណម្ចាស់ពេកហើយសង្ឃឹមថាដេការបស់ប្រគុណម្ចាស់នឹងជ្រួតជ្រាបដល់វងចចកវងខ្លាទាំងឡាយនឹងដើម្បីកុំឲ្យប្រើអំពើហិង្សានឹងតទៅទៀតដើម្បីប្រយោជន៍កូនចៅប្រយោជន៍ជនជាតិខ្មែរទៅថ្ងៃអនាគតខ្ញុំកណាសូមក្រាបថ្វាយបង្គំលាទៅត្រឹមនេះបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក